សូមគោរពសម្តេចក្រុងអៃដមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនីតិវប្បធម៌នៅសប្តាហ៍នេះបានលើកយកនៅប្រធានបទមួយមកពិភាក្សានៅថ្ងៃនេះដោយនិយាយអំពីទម្រង់នៃលក្ខណៈបាសាក់សូមជម្រាបសួរលោកសាស្ត្រាចារ្យចង់ឲ្យលោកសាស្ត្រាចារ្យជួយបញ្យលមកកាន់ទស្សនិកជនរបស់យើងបន្ថែមទៀតដែរបើយើងនិយាយអំពីបច្ចេកទេសនៃការសម្ដែងរបស់តួនីមួយៗថាតើវាមានលក្ខណៈពិសេសយ៉ាងម៉េចដែរបាទបាទអូនេះជាលក្ខណៈពិសេសមួយក្នុងការសម្ដែងអញ្ចឹងបើនិយាយពីការសម្ដែងយើងមាននៅដូចខ្ញុំរៀបថាមានក្នុងការសម្ដែងវាមានបើនិយាយពីក្បាច់បើនិយាយក្បាច់គេបាយក្បាច់ហួនវាមានដល់ទៅ12 13មេឯណោះបាទវាមានហួនយៈវាមានហួនយៈសម្រាប់យៈវាមានហួនមនុស្សសម្រាប់មនុស្សហួននាងអ្នកនាងហួនកាចសម្រាប់កាចអញ្ចឹងលក្ខណៈពិសេសរបស់ទម្រង់នេះគឺថាមានបានបែងចែកដាច់មួយគ្នាដូចថាយៈស្ដេចយៈស្ដេចធំស្ដេចយៈដែលជាស្ដេចតែម្ដងនោះអានោះមានក្បាច់មួយផ្សេងសម្រាប់តួអង្គស្ដេចយៈមានតួអង្គក្បាច់ហ្នឹងគឺសម្រាប់ប្រើដែលបុត្រាយៈបាទដែលមាននៅវ័យក្មេងមានក្បាច់សម្រាប់បម្រើឲ្យតួអង្គនីមួយៗហើយវាមានតាំងពីបយៈហ្នឹងវាមានតាំងពីហ៊ុនដែលប្រើប្រាស់នៅក្នុងលខោនហ្នឹងវាមានគេប្រើដៃសុតសាតគេប្រើដបងគេប្រើធ្នូគេប្រើលំពែងអញ្ចឹងបានសពបែបយ៉ាងយៈប្រើលំពែងពេលច្បាំងយៈប្រើដបងពេលច្បាំងប៉ុន្តែពេលដែលគេកាន់ដបងគេកាន់ធ្នូហ្នឹងគេសិតតែជាអ្នកដែលមានមុនវិជ្ជាការបាទបើកូនយៈអីល្មមមមវាចេះតិចតួចអីហ្នឹងអាហ្នឹងគេឲ្យកាន់ដបងខ្លីៗទៅតាមនេះជាទម្រង់មួយដែលយើងកំណត់អញ្ចឹងតួឯកក៏អញ្ចឹងដែរតួសម្រាប់តួប្រុសតួឯកហ្នឹងគឺថាក៏មានហ៊ួនសម្រាប់បម្រើការនៅក្នុងទម្រង់នេះដែរដូចជាហ៊ួនដៃគេប្រើតែដៃទេបាទគេប្រើតែដៃគេអាចជាហ៊ួនធ្នូបាទហ៊ួនដបងបាទហ៊ួនដាវហ៊ួនលំពែងអីដូចគ្នាបាទយើងមានលក្ខណៈពិសេសគឺថាដាច់ដូចគ្នាពុំមានការច្បូកច្បល់ឡើយហ៊ួនយៈគេប្រើខ្នាតធំទៅហ៊ួនតួគេប្រើខ្នាតតូចទៅបើយើងមើលលំនាំគឺលំនាំក្បាច់ខ្មែរយើងគឺរបាំបុរាណសុទ្ធសាធខ្ញុំគាត់ទៅធ្វើថាឌីហោថាឥឡូវក្បាច់បុរាណគេដាក់ចេះហើយហ៊ួនគាត់តែកាច់មកចេះហ្នឹងអញ្ចឹងបានន័យថាវាលំនាំទៅជាមួយគ្នានេះអត់ដូចជាជីបចេះហ៊ួនក៏ប្រវល់មកចេះអញ្ចឹងវាសិតតែនៅក្នុងបើយើងសិក្សាអំពីក្បាច់ទៅឃើញថាវាជាទម្លាប់គឺប្រភពធំនៃក្បាច់គឺចេញមកពីក្បាច់បុរាណទាំងអស់ដូចជាយៈគេប្រើធំអញ្ចឹងអាចដូចក្នុងរបាំក្បាច់បុរាណយៈគេក៏ប្រើដៃធំអញ្ចឹងដែរគាត់តែយើងកាច់ទេឃើញណាដូចគ្នាពុំដូចគ្នាអញ្ចឹងបានថាវាលំនាំតែមួយទេអញ្ចឹងបានន័យថាគេចែកតួកាច់តួកាច់បើថាតួយៈដល់ប៉ុណ្ណេះតួកាច់គេយកតាមប៉ុណ្ណេះតួឯងគេតាមប៉ុណ្ណេះអញ្ចឹងមានខ្នាតចុះមកឲ្យតួនាងឲ្យតួស្រីក៏មានក្បាច់ស្រីក្នុងហ្នឹងហើយក៏ស្រីហ្នឹងក៏អាចធ្វើជាតួប្រុសពីដើមតែខោនរស័កគេធ្វើតួស្រីផងគេធ្វើតួប្រុសផងស្រីតួនារីហ្នឹងគឺគាត់លេងធ្វើជាតួនារីផងពេលដែលមួយដែលគាត់មានច្រើនតែមានមុនវិជ្ជាការគាត់តែងជាប្រុសបាទសំឡេងស្រីប៉ិនគាត់ថាគាត់តែងជាទីអង្គមួយតំណាងឲ្យប្រុសចឹងមានលក្ខណៈពិសេសត្រង់ហ្នឹងបាទគាត់អាចវាយហួនប្រុសបានគាត់អាចកាន់ដបងកាន់ដាវបានទៅតាមលក្ខណៈដែលកំណត់ឲ្យគាត់ធ្វើបាទសូមអរគុណលោកសាស្ត្រាចារ្យ
ដើម្បីឲ្យទស្សនិកជនយើងដែលកំពុងតែទស្សនានៅក្នុងកម្មវិធីនីតិវប្បធម៌នៅពេលនេះជ្រួតជ្រាបកាន់តែច្បាស់អំពីទម្រង់មួយនេះដូច្នេះសូមគោរពអញ្ជើញទស្សនិកជនទស្សនានៅឈុតគំរូនៅក្នុងទម្រង់ល្ខោនបាសាក់នៅរឿងដែលមានចំណងជើងថាទឹកសង្វាដែលសម្ដែងដោយបងប្អូនមកពីសាលាមជ្ឈមណ្ឌលសិល្បៈរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមគោរពអញ្ជើញទស្សនាដូចតទៅyou
ត្រង់គ្រឿងចឹងទៅតែមិនដាស់ខ្លាំងណាស់បងអ្នកមានដាស់បងសម្លាប់អ្នកខ្លួនចេះត្រង់តែខ្លាំងអាសូរតែខ្លួនអាយមិនត្រៃមិនមានដាស់អាយមិនជាសូនចៃបាក់ទេណាអ្នកមានដាស់មិនមានដាស់Yeah.
រត់មកពីណាបាទ
ៀងក្របទូលលោកសាស្ត្រាចារ្យដោយសារតែពេលវេលានៃកម្មវិធីរបស់យើងបានជិតចូលមកដល់ទីបញ្ចប់ហើយថាតើនៅចុងក្រោយនេះលោកសាស្ត្រាចារ្យមានអ្វីដែលជាចំណុចចុងក្រោយឬក៏មានជាអនុសាសន៍អ្វីដែរទេបាទសូមអញ្ជើញបាទសូមថ្លែងអរគុណបងប្អូនហើយក៏សូមអរគុណចំពោះអៃដាមត្រង់លោកជំទាវលោកស្រីនាងកញ្ញាប្រជាពលរដ្ឋយើងទូទាំងប្រទេសពិសេសអ្នកដែលស្រឡាញ់វិស័យសិល្បៈហើយជាអ្នកដែលធ្វើសិល្បៈដូចជាទម្រង់ខោនផ្សាក់នេះក៏ខ្ញុំសូមផ្ញើការនឹករលឹកទៅដល់ទាំងអស់គ្នាហើយក៏សូមផ្ដាំផ្ញើទី1ថាចំពោះបងប្អូនយើងដែលជាអ្នកដែលធ្វើល្ខោនប្រសាដូចជាមហាជនដែលបងប្អូនយើងកំពុងតែសពថ្ងៃនេះគឺថាចង់ជម្រាបប្រាប់ថាឥឡូវនេះយើងបានចេះប៉ុណ្ណឹងហើយយើងបានដឹងកំពុងតែធ្វើអ្វីដែលយើងកំពុងធ្វើតែមួយទៀតដែលសំខាន់គឺថាខ្ញុំសូមផ្ដាំផ្ញើថាឬក៏សូមទទូចថាយើងត្រូវតែធ្វើការវិវត្តដើម្បីឲ្យខុនប្រសាទរបស់យើងនឹងមានភាពរីកចម្រើនទៅមុខទៀតកាន់តែល្អប្រសើរការវិវត្តយ៉ាងម៉េចវិវត្តឲ្យទាន់សម័យកាលបាននេះថាយើងមិនមែនកែដើម្បីទ្រង់យើងឲ្យខូចទេវិវត្តស្អីវិវត្តតាំងពីភ្លើងវិវត្តតាំងពីការសម្ដែងវិវត្តតាំងពីការកាត់កងឆាកវិវត្តតាំងពីការដែលយើងធ្លាប់តែនិយាយធម្មតាធម្មតាយើងទៅជាលក្ខណៈសរសេរដើម្បីឲ្យខ្លឹមដើម្បីឲ្យអ្វីដែលជានៅក្នុងទ្រង់ភាសានោះវាកាន់តែប្រណិតឡើងហើយមួយទៀតសូមឲ្យទាំងអស់គ្នាថាមេត្តាជួយបាទជួយជ្រោមជ្រែងទាំងអស់គ្នានៅទ្រង់លខោនទាំងអស់នេះថាខិតខំធ្វើយ៉ាងម៉េចឲ្យទម្រង់ល្ខោនបាសាក់យើងនៅតែឮសំឡេងនៅក្នុងលំហនៃប្រទេសយើងនឹងទូទាំងប្រទេសនៅក្នុងសកលលោកបាទហើយសូមជូនពរដល់អៃដាមត្រង់លោកជំទាវបងប្អូនសិល្បករហើយប្រជាជនយើងទាំងអស់បាទសូមទទួលបានជោគជ័យគ្រប់ពេលវេលានិងសេចក្តីសុខចម្រើនគ្រប់គ្រងរសាបាទសូមអរគុណបាទសូមអរគុណចំពោះលោកសាស្ត្រាចារ្យមកដល់ចំណុចចុងក្រោយនេះខ្ញុំបាទគ្រាន់តែចង់ជម្រាបជូនអៃដមលោកជំទាវអស់លោកលោកស្រីជាពិសេសគឺទស្សនិកជនរបស់យើងមកចង់ឲ្យទម្រង់ល្ខោនបាសាក់នេះនៅតែរស់រានមានជីវិតសូមចូលរួមចំណែកក្នុងការថែរក្សាទាំងអស់គ្នាហើយជាពិសេសសម្រាប់ផលិតករទូរទស្សន៍ទាំងឡាយសូមចូលរួមចំណែកយ៉ាងសកម្មដើម្បីនាំយកនូវទស្សនវិជ្ជាមួយនេះទៅដាក់នៅលើកញ្ចក់ទូរទស្សន៍របស់ខ្លួនសម្ដេចទ្រង់អៃដមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយសារតែពេលវេលានៃកម្មវិធីនីតិវប្បធម៌នៅពេលនេះបានឈានចូលមកដល់ទីបញ្ចប់ខ្ញុំបាទនឹងជួបជាមួយនឹងអៃដមលោកជំទាវអស់លោកលោកស្រីទស្សនិកជននៅពេលក្រោយតាមពេលវេលានិងម៉ោងដែលបានសន្យាទុកជាមុននៅគណៈនេះគឺយើងខ្ញុំទាំងពីរនាក់សូមអរគុណសូមជម្រាបលា